តាំងឲ្យប្រិមិត្តបាទករណីហឹង្សាផ្ទះពណ៌ក្រហមឲ្យយើងមើលទៅហាលកៅអៅហាលអីលើក្បាលហើយផ្លូវនេះផ្លូវភ្ញៀវទេសចរដើរប្រិមិត្តបាទហើយគប់មកទូកញ្ចក់ទូអីគប់អាចគប់អីបែកចូលពេញតែខាងក្នុងផ្ទះហ្មងប្រិមិត្តបាទ មកជួបជាមួយនឹងរឿងថ្មីទៀតហើយប្លែកខ្លាំងមែនតើគឺរឿងនេះ ប្លែកហើយគឺអាក្រក់ទៀតនឹកឃើញនឹកទៅវាស្មានមិនដល់ទេណាគឺរឿងហ្នឹងឆ្លោះគ្នាហើយបានជះទឹកអាចចូលទៅក្នុងផ្ទះហើយពេញផ្លូវសាធារណៈអញ្ចឹងណាហើយមួយទៀតគឺឈួតគេថាជាឈួតដែរតែឈួតមានបានអញ្ចឹងពីមនុស្សដែលជានេះគាត់ខឹងសម្បាពេកគាត់ចង់ធ្វើជាមនុស្សឈួតដែរតែឈួតមានបានដូចអ្នកដែលអឺ បានជះទឹក ជះទឹកលាមកហ៎បងប្អូនសូមនិយាយចេះចុះជះទឹកលាមកចូលក្នុងកន្លែងរកស៊ីរបស់គាត់ចឹងណាអើយអាក្រក់ខ្លាំងមែនតើឥឡូវយើងចង់ដឹងថាហេតុអីបានវាឈានដល់ដំណាក់កាលនេះដល់ថ្នាក់យកទឹកលាមកដើរជះគេជះឯងពេញតំណឹងចឹង ឃើញហើយ ចូលក្បាច់មកកាត់លើហើយនេះចូលចូលក្បាច់មកកាត់ទៀតអាចុងក្រោយនោះបានអ្នកខាងនោះឲ្យចាក់ស្រែកអាបងបងមិនទៅកាត់ពេកនេះនេះឆ្លងចូលមកនេះហើយបានជាក្បាច់ទៅទុកវិញកាហាយហ្នឹងខ្ញុំប្រាប់មក ថាមេភូមិមេភូមិអត់ចេញមកដោះស្រាយទេបងណោះ អូមេភូមិដែររវល់ទេ ហឹមមិនបានមេភូមិមកដែររវល់ចឹង ខ្លាចព្រោះគាត់មានរឿងប្តឹងផ្ដាល់បងលុយគាត់ទៅខ្លាចអត់ហ៊ានមួយប៉ែកហ្នឹងទេហើយអាចនោមរាល់ថ្ងៃ អូប្តឹងផ្ដាល់តាំងពីកាលបងយូរនៅ យូរហើយ យូរហើយដល់ថ្នាក់មេភូមិដល់ថ្នាក់មេភូមិអត់ហ៊ានចេញមកដោះស្រាយហើយ ហើយតែនិយាយ អស់ ជាមួយគាត់គឺ អស់និយាយឯងប្រិមិត្តបាទអានេះនៅនៅមកជួរសាលារៀនស្ទឹងថ្មីប្រិមិត្តបាទនៅមកជួរសាលារៀនស្ទឹងថ្មីអឺបងបងជួយរៀបរាប់ពីដំណើររឿងដំបូងវាយ៉ាងម៉េចបង មុនដំបូងគាត់ជះអាចជះនោមរាល់ថ្ងៃចឹងណាបន្ទាប់មកយើងយកទឹកក្អូបទៅចាក់ហើយបន្ទាប់មកនៅតែស្អុយទៀតខ្ញុំយកទឹកសាប៊ូទៅចាក់ អឺរឿងរឿងរ៉ាវនេះវាយ៉ាងម៉េចបានឈានទៅដល់ការជះអឺអាចជះនោមហើយគប់ទូកញ្ចក់អីចឹងបង វាជះអាចជះនោមពេកក៏ស្អុយ បាទ ហើយខ្ញុំយកទឹកក្អូបទៅចាក់ បាទ បន្ទាប់មកទៀតខ្ញុំលាយទឹកសាប៊ូទៅចាក់បន្ទាប់មកទៀតបានគេយកទឹកទឹកអាចនេះមកជះពេញមុខតូបរស់ស៊ីខ្ញុំក៏តម៉ាត់ពីរម៉ាត់ម៉ាត់ពីរម៉ាត់ទៅ អញ្ចឹងអញ្ចឹងតាំងពីដើមមកបងអត់ដែលមានបញ្ហាអីទំនាស់ពាក្យសម្ដីជាមួយគាត់ទេ ដឹងតើបើមានដំណោះតើប៉ុន្តែយើងនៅតែស្ងៀមស្ងៀមហ្នឹងណា អូ ប៉ុន្តែឥឡូវវាខ្លាំងពេក បាទហើយនេះអាចនោមណាប្រិមិត្តបាទសិតតែអាចសិតតែនោមនេះជះក្នុងផ្លាក់ពេញទៅផ្លូវហើយប្រិមិត្តបាទឥឡូវនេះកម្លាំងអត្តការក្រុងក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុហើយប្រិមិត្តបាទខ្ញុំតាក់ទងទៅប៉ុស្តិ៍តែ ហើយនិយាយហ្នឹងអីក៏សាហាវម៉េះដល់ថ្នាក់មេភូមិមេឃុំមេអត់ហ៊ានជាមួយហើយដល់ថ្នាក់បាននិយាយហ្នឹងប្តឹងមេភូមិទៀតណាបងប្អូនវាមិនធម្មតាទេណាហើយមនុស្សហ្នឹងមនុស្សល្មិចមិនដឹងថាមនុស្សមនុស្សល្អជាឬក៏មនុស្សមានបញ្ហាសតិទេបានជាយកទឹកអាចទឹកអីមកជះមុខទៅគេរកស៊ីហើយធ្វើអញ្ចឹងជារឿយរឿយជារៀងរាល់ថ្ងៃហ្មងសាហាវមែនទែន ខ្ញុំក៏តាក់ទងដល់អត្តការក្រុងអត្តការក្រុងអឺលោកតាចម្រើនក៏គាត់អឺជួយឲ្យកម្លាំងគាត់ចុះមកមើលដល់ទីតាំងកន្លែងកើតហេតុផ្ទាល់តែម្ដងប្រិមិត្តបាទអានេះសិតតែអាចសិតតែនោមប្រិមិត្តបាទហើយជ្រុញនេះណាប្រិមិត្តបាទហើយជ្រុញហ្នឹងដែលយកមកគប់ទូកញ្ចក់បណ្ដាលឲ្យបែកតិចតែហ្មងប្រិមិត្តបាទនេះកញ្ចក់បាទគេលើថាជះអាចជះអីចូលក្នុងផ្ទះក្នុងទៀតប្រិមិត្តបាទនោះស្អុយងោងហ្មងប្រិមិត្តបាទ អ៊ីធ្លាប់ឲ្យនាងហ្នឹងទទួលឆ្នាំឲ្យអ៊ីដែលគេផ្ញើពីពេញមកអ៊ីអ៊ីទឹកចិត្តអ៊ីធ្លាប់ប្រើឆ្នាំសម្រួលអារម្មណ៍អ៊ីធ្លាប់ប្រាប់ថាអូនពេលណាអ៊ីអឺដេកអត់លក់ណាយប់ម៉ោង1ម៉ោង2អីណាអ៊ីដេកអត់លក់អ៊ីធ្វើទុកព្រោះឆ្នាំហ្នឹងគេឲ្យគេមិនចឹងអូនឆ្នាំសម្រួលអារម្មណ៍ អីអីអីមានជំងឺអីគេដែរ ជំងឺ បាទ ចាជំងឺអាមេភូមិហ្នឹងវាយអ៊ីហើយអឺអ៊ីរហូតដល់ level រកថ្ងៃប្រើឆ្នាំសរសៃប្រសាទ មេមេភូមិវាយ ចាអញ្ចឹងបានវាអត់ហ៊ានមកទេព្រោះវាទៅជប់គុក2ឆ្នាំតែជប់គុកវាឲ្យនៅក្រៅឃុំហើយនឹងអានេះមួយអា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 បុគ្គលិកនៅនេះងាប់ជប់គុកមួយឆ្នាំវាយអ៊ីដែរហើយចាំទៅបាត់ទៅហើយលុយក៏អត់បាននៅនេះអាធ្វើការនៅស្ថានភាពនេះឈ្មោះមេងៀបទេហើយនឹងបើមិនពាក់រោគហ្នឹងគឺឆ្លឹបប្រវត្តិគុកអញ្ចឹងអ៊ីហើយជេអ៊ីដូចនេះនេះនៅក្នុងវីដេអូ ហើយប្រិយមិត្តខ្ញុំ និយាយថាមិនឥឡូវយើងទៅឲ្យកម្លាំងជំនាញក៏ធ្វើការទៅ ទៅមក បាទ អ៊ីតើអ៊ីកំពុងតែថ្ងៃណាវាលប់ខ្ញុំពួកមកខាងជាងជប់គ្នាវាសុំជាងជប់គ្នាតើតែអត់ដឹងថាវាចង់កាច់ចង់អីជាមួយអ៊ីទេវាមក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 ដាក់ចឹងឯងហើយសួរថាអ៊ីនឹងកំពុងតែដេកជាងលេខ5វាមិនធ្វើឲ្យយើងគេមិនចឹងទៅវាវាយវាយទៅអ៊ីក៏ប្រាប់អ្នកម្ចាស់ផ្ទះខាងនេះអាប្អូនប្រុសមួយណាថាអូនអូនឯងដាក់អឺនេះទៅដាក់អីគេកុំដាក់គេទៅកុំឲ្យគេវាយមកវាវាភ្ញាក់អ៊ីពេកណាគឺរឿងហ្នឹងវាអញ្ចឹងអូន ឥឡូវយើងដោះស្រាយ អ៊ីអ៊ី គាត់ មានបំណងអីទេគឺអ៊ីចាក់ទៀលអ៊ីទេអ៊ីអាក្រក់ទៅស្ដីទេតែអ៊ីមិនដល់សាហាយដល់វា100ដុល្លារ មិត្តខ្ញុំមិនដឹងថាធ្វើម៉េចទេឥឡូវយើងទៅសួរបងប្អូនដែលនៅចិត្តខាងហ្នឹងគាត់ដឹងរឿងបាទគាត់ដឹងរឿងហើយគាត់អាចនឹងនិយាយបានបាទសូមជំរាបសួរបងបងជាដំបូងឡើយខ្ញុំសូមសួរស្គាល់ឈ្មោះនិងអាយុរបស់បងផង ខ្ញុំឈ្មោះស្រីខេអាយុ43 បងប្អូនអើយឲ្យទៅនិយាយជាមួយមិនបើគាត់មានជំងឺផ្សាយប្រសាទចឹងហ្នឹងនិយាយស្ដាប់គ្នាមិនចូលឥឡូវយើងមកស្ដាប់ពីអ្នកដែលរស់នៅជិតខាងវិញម្ដងថាតើគាត់មានចរិតបែបណាបានយកទឹកអាចអីដើរជះដាក់តូបគេឲ្យពេញនេះឲ្យគប់ជ្រុញបំផ្លាញរបស់របរគេក្នុងផ្ទះទៀត 43ឆ្នាំ ចា អឺបងទីកន្លែងនេះគេហៅភូមិឃុំអីដែរបង ភូមិស្ទឹងថ្មីឃុំស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាប បាទបងបាទពីព្រឹកមិញហ្នឹងយើងទទួលដំណឹងមកថាមានករណីជះអាចជះទឹកនោមហ្នឹងពេញផ្លូវតើរឿងហ្នឹងពិតឬមិនពិតបង ពេទ្យបងពេទ្យ មូលហេតុអីដែរបងបងជួយរៀបរាប់ពីដំណើររឿងតាំងពីដំបូងដែលអាចដែលបង្កឲ្យមានរឿងនឹងកើតឡើងហ៎បងបាទ រឿងហ្នឹងកើតយូរហើយកើតជាង20ឆ្នាំជាងហើយគាត់ល្អឯងតែចេះអាចចេះនោមអញ្ចឹងបន្ទាប់មកទៀតខ្ញុំក៏នឹកឃើញថាវាក្លិនវាឆ្អែតឆ្អាបវាស្អុយវាគាត់ចេះហើយខ្ញុំក៏យកទឹកលាងសម្អាតទៅលាងគេអត់ព្រមទេគេជេរបចោយើងបន្ទាប់មកគេចេះអាចនៅមុខតូបយើងទាំងផ្ទាំងទាំងផ្ទាំងរួចហើយគេខឹងខ្ញុំក៏មានការឆ្លោះឆ្លេងមួយម៉ាត់ពីរម៉ាត់ចឹងឯងរួចហើយខ្ញុំក៏គេខឹងត្រាប់មិនបានគេយកទឹកជះក្នុងតូបយើងទឹក អឺទឹកទឹកអីគេដែរបង ទឹកអាចទឹកអាចទឹកនោម ទឹកអាចទឹកនោម ចាហើយរួចហើយគេគេយកខ្ញុំក៏ខឹងសវ៉ាទៅខ្ញុំអត់បានធ្វើអីទេខ្ញុំទៅកាត់កាទៀលគេតោះណា ទៅបន្តមកទៀតមកទៀត តែគេក៏យកអីវ៉ាន់ហ្នឹងគប់គប់ទូតកកខ្ញុំ គាត់យកអវ៉ាន់អីគេគប់ដែរបង យកអាញូហើយនឹងជ្រុញ អាញួរហ្នឹងក៏ចេញពីផ្ទះរបស់គាត់ដែរបងក៏មិន ចាយកចេញពីផ្ទះគាត់ហើយជ្រុញហ្នឹងលក្ខណៈថាជ្រុញខ្ញុំយកធ្វើម្ហូប ជ្រុញផងបងស្រីជ្រុញបងដំបងឡើយទុកនៅណា ទុកនៅកន្លែងលក់ដូរហ្នឹងឯងធ្វើម្ហូបរាល់ថ្ងៃ អូអញ្ចឹងមានន័យថាគាត់ដើរចូលក្នុងផ្ទះបងស្រីយកជ្រុញយកមកគប់យកបណ្ដោយបាទប្រិយមិត្តទស្សនិកជនរឿងនេះយើងមិនដឹងថាយ៉ាងម៉េចយ៉ាងណាទេឥឡូវអឺជាបងស្រីបងបងជួយរៀបរាប់ពីដំណើររឿងអឺតាំងពីមុនរហូតដល់ឥឡូវហ្នឹងរឿងរ៉ាវនេះវាយ៉ាងម៉េចដែរបង និយាយទៅគាត់ខូចហ្មងគឺនៅភូមិណាមានណាចូលចិត្តគាត់ឯងគេចតម៉ូតូមុខផ្ទះគាត់ក៏មិនបានយកទឹកចាស់អាចចាស់នោមហាខោអាវឲ្យយីងយោងពេញផ្លូវគេដើរកាត់មុខផ្ទះក៏មិនបានស្អីក៏មិនបានដែរមិនដឹងថាគាត់ចង់បានយ៉ាងម៉េចអត់យល់ពីគាត់ដែរសំបីតែភ្ញៀវគាត់ដាក់ម៉ូតូមុខផ្ទះគាត់ហ្នឹងចាស់អាចលើម៉ូតូភ្ញៀវទៀត អូអញ្ចឹងមានន័យថាភ្ញៀវធ្លាប់ធ្លាប់ចតម៉ូតូមុខផ្ទះគាត់ ដាក់អាចហ្នឹងស្រោចពីលើម៉ូតូភ្ញៀវដើរទៅព្រោះឯដោយសារអីម៉ូតូហ្នឹងម៉ូតូជួលអញ្ចឹងភ្ញៀវឃើញអាចអញ្ចឹងភ្ញៀវអត់និយាយច្រើនភ្ញៀវដើរទៅដើរទៅបណ្ដោយទៅអត់និយាយអីច្រើនទេ ដើរទៅឲ្យម៉ូតូទុកចោលហ្នឹងទៅ ចោលមុខផ្ទះគាត់ហ្នឹងឯង អូយពិបាកណាស់បងប្អូនអើយលេងគាត់មកទាំងឈុតធំអញ្ចឹងហ្មងយកអាចយកលាមកមកចេះដាក់គេពីណាមកឈប់មុខផ្ទះក៏មិនបានអូយហួសហេតុណាស់មែនតាអាក្រក់ណាស់បងប្អូនអើយយកអារបស់ចឹងចឹងអឺមិនដឹងថានិយាយថាម៉េចខ្ពើមវាគួរឲ្យខ្ពើមមែនតែនហ្មងហើយនឹងអ្នករស់នៅជាមួយនឹងនឹងរស់នៅយ៉ាងម៉េចបានទេអូយបើមានម្នាក់ចិត្តខាងចេះចេះនៅចិត្តអីអូយកើត depression ងាប់ហើយមើលទៅ ជួលឯងដែលម្ចាស់ដែលគាត់ជួលហ្នឹងដល់ដោះស្រាយទៅ អូអឺការការដែលជនជាតិបរទេសចតមុខផ្ទះឲ្យអឺបងស្រីខាងលើគាត់យកអាចមកដាក់ខាងលើហ្នឹងយូរនៅបង ដូចជា2 3ខែមុននេះឯងអូនថ្មីថ្មីទេ ថ្មីថ្មីទេ ចាថ្មីថ្មីនេះទេ អូបាទ និយាយទៅតឹងទ្រុងហ្មងតឹងទ្រុងជាមួយគាត់នឹង20ឆ្នាំជាងតឹងអ្នកណាក៏ធ្វើមិនបែកដែរអត់រៀនមួយគាត់ហ្មងធ្វើអត់កើតហើយខូចជេរគេបចោគេសាប់គ្រប់ដល់ពេលប៉ូលីសមកគាត់មកថាខាងបងនេះខូចវិញគាត់មិនថាគាត់ខូចទេណាថាខាងបងខូចវិញ អឺបងស្រីខ្ញុំសុំកាន់បន្តិចតាំងពីដើមមកដល់ឥឡូវមានដែរដាក់ពាក្យបណ្ដឹងទេបង អត់ដែរសោះព្រោះអីគេប្រាប់ថាប៉ូលីសអីប្រាប់ថាប្តឹងក៏មិនឈ្នះដែរព្រោះអីមានបានបស័យបសាទ អឺបងប្តឹងហ្នឹងប្តឹងនៅនៅប៉ុស្តិ៍មួយណាដែរបងប៉ុស្តិ៍ស្វ័យអង្គមយើងចុះចុះខាងប៉ុស្តិ៍គាត់ឆ្លើយថាម៉េចដែរបងបងអង្គុយអង្គុយអង្គុយមកបាទខាងប៉ុស្តិ៍គេ អីបងប្អូនហើយមានបានបស័យផ្សាតចឹងបានគេអត់ហ៊ានធ្វើអីហ្នឹងណាហើយអឺបើមិនចឹងមនុស្សណាខូចខូចធ្វើតែបានបស័យផ្សាតម្នាក់មួយ បានរករឿងគេរាល់ថ្ងៃហ្មងបើអញ្ចឹងចឹងអីវិញ ឆ្លើយថាម៉េចដែរបង គេថាគាត់នឹងបស័យប្រសាទ ឆ្លើយថាផ្សាយផ្សា ណាផ្សាយប្រសាទ គេអត់ហ៊ានធ្វើការគេខ្លាច ប៉ុន្តែបស័យប្រសាទអីខ្ញុំចង់និយាយថាបស័យប្រសាទមិនបានជិះម៉ូតូអីចឹងចឹងណា ជិះម៉ូតូបានបើកឡានបានចាក់កតុយលេខអីបានហ្នឹង អញ្ចឹងអញ្ចឹងមានន័យថាគាត់មានម៉ូតូមានឡានជិះដែរ ចាមានតើបើកឡានអីមកស្អាតជិះម៉ូតូអីក៏មកស្អាតទៀត អូ បើបស័យសាត់ឈួតបាត់ហើយដើរស្រាតាមផ្លូវបើថាដើរស្រាតាមផ្លូវអាហ្នឹងខ្ញុំមិនខឹងទេតែនេះមានស្រាតាមផ្លូវឯណាលៀបមកកាយអីផាត់ខ្វាំងឃើញប្រុសមិនបានហ្នឹង អូអឺបងស្រីខ្ញុំសុំកាត់ប្រសាសន៍បន្តិចអឺបងអឺបងស្រីអូវាយគ្នា ចាវាយមេភូមិវាយទៅប្តឹងផ្ដាល់ទៅអស់លុយទៅក៏គេអត់ចង់ឲ្យមានបញ្ហាទៀត អឺមូលហេតុអីបានមេភូមិវាយបង ដោយសារជេរបចៅគេដោយសារតែរឿងអញ្ចឹងទៅគេទ្រាំមិនបានគេដាក់បែកក្បាលលើ អូវាយបែកក្បាល វាយបែកក្បាល អោហួសចិត្តខ្លាំងណាស់ តម្រាំតែប្តឹងផ្ដាល់ឈ្នះហ្នឹងឈ្នះវាអ្នកឈ្នះណាអស់10000ដុល្លារទៀត អូប្តឹងផ្ដាល់នៅដល់ពេញហើយអឺអីខាងលើឡើងតឡាការទៀត ចាមិនឈ្នះវាទេពេលខ្លះបងចង់ធ្វើបានឈួតបចៅដាក់ជុំគ្នាមើលចង់ធ្វើទៅធ្វើបានឈួតដែរមើលប្តឹងមើលអត់ឈ្នះទេព្រោះមានបានឈួតដែរពេលខ្លះចង់ធ្វើបានឈួតមែនតា អេបងស្រីអីគាត់និយាយមកស្ងួតហ្មងគាត់ចង់ធ្វើបានឈួតដែរមើលបចោគ្នាមួយស្មើមើលអស់ប្រហែលដល់ថ្នាក់មេភូមិមកដោះស្រាយរឿងនឹងឲ្យគាត់ដល់ថ្នាក់ត្រូវជាប់ទោសប្តឹងជាប់គុកហ៎បងប្អូនយីមិនធម្មតាទេយាយនេះ ចុះវាមានបានឈួតអញ្ចឹងធ្វើបានឈួតដែរទៅចុះយើងចេះបចៅដូចវាដែរហ្នឹងបងមិនចេះបចៅចេះបចៅដូចគ្នាអញ្ចឹងបចៅដូចគ្នាមានបានឈួតដូចគ្នាត្រូវបណ្ដោយហ្នឹងត្រូវហើយដាក់ឲ្យក្តាំងពេញហ្នឹង បងស្រីខ្ញុំខ្ញុំចាប់អារម្មណ៍នៅពាក្យដែលបងបាននិយាយថាគាត់ទៅចាក់កតុយលេខចាក់អីហ្នឹងអាហ្នឹងរឿងពិតទេបងគាត់ទៅចាក់ បាទស្គាល់កន្លែងទៅចាក់កតុយលេខទៀតណោះកន្លែងកតុយលេខវាកន្លែងហាងឌីអាផ្លូវកាច់កែង ABA ហ្នឹងកន្លែងប៉ោះវាហ្នឹងចាក់កតុយលេខព្រឹកថ្ងៃល្ងាចព្រឹកថ្ងៃល្ងាចយប់ហ្នឹង អូអញ្ចឹងមានន័យថានៅអាផ្លូវកែងនឹង ABA មានកន្លែងចាក់កតុយលេខ ចាកតុយលេខកន្លែងបេនវានៅហ្នឹងឯង អូបាទអារឿងចាក់កតុយលេខអានេះយើងទុកដប់សិនហើយឥឡូវយើងធ្វើរឿងហ្នឹងហ្នឹងត្រូវជាសាច់ញាតិដែរ ចាហ្នឹងត្រូវជាក្មួយហី ត្រូវជាក្មួយ ចាដែលព្រឹកមិញដែលនិយាយជាមួយបងឲ្យអូនឯងអង្គុយហ្នឹងហ៎ បាទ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 ហើយប្រិយមិត្តទស្សនិកជនបាទបាទអរគុណច្រើនបងឥឡូវ ឲ្យបងគាត់អ្នកធ្វើការខាងប៉ូលីសហ្នឹងឲ្យគាត់ជួយមកដោះស្រាយឲ្យណែនាំឲ្យគាត់កុំឲ្យគាត់ធ្វើអញ្ចឹងទៀតវាវាអត់ល្អភ្ញៀវគេដើរតាមផ្លូវអីគេហូបចុកអីវាទៅវាក្លិនអីចឹងណាបង អឺបងជួយរៀបរាប់បានទេពីរឿងរ៉ាវដែលផ្ទះក្រហមហ្នឹងមក អឺបើនិយាយទៅគឺគិតយ៉ាប់បណ្ដោយបានឲ្យឧទាហរណ៍ថាយើងទៅទិញអុយចេះដាក់លមាក់មុខផ្ទះគាត់ឲ្យទិញទាន់បានផងគាត់ចេញបើកទ្វារខ្វាក់មកគាត់ថោអាចកថោនួមគាត់ជិះលើដំបូលលមាក់ឬក៏ឡានអ្នកណាក៏ដោយឲ្យជាប់មុខផ្ទះគាត់ ឲ្យឲ្យតែឡានឬម៉ូតូឬរ៉ឺម៉កដែលចតមកផ្ទះគាត់គឺគាត់បើកទ្វារមកគាត់ជះយកហ្មង កំថាឲ្យតាភ្ញៀវខ្មែរសំបីទៅអឺរ៉ុបក៏ដូចគ្នាដែរ អឺរ៉ុបដែរ បាទអឺរ៉ុបគាត់ឈប់ទិញអុយអុយអញ្ចេះតែគាត់ចេញមកឃើញអើយទៅរបស់អីក៏ដោយនៅមុខផ្ទះគាត់មិន គឺគឺគាត់ចេញមកគឺបើមិនកថោឯកថោនួមគាត់ទេគឺគាត់ទៅចោលបណ្ដោយមានអីសំណំពុបអាកណ្ណាត្រឹមឲ្យអាញាធោដែនដីឬក៏សម្ដាប់ធ្នាប់ឲ្យអឺយកគាត់តំណែងនួមទៅព្រោះឲ្យមិនមែនជាតិចដងសឹងទៅរាល់ថ្ងៃអ្នកលក់ដូរនៅអែបនោះបើនិយាយទៅគ្នាពិបាកពិបាកពិបាកណាកណាមួយមកទិញអុយបន្តិចអុយបន្តិចគ្រឿងអង្គុយលេងអុយអុយជុំគ្នាអីតិចតួចចេះគាត់ជះទឹកនួមជះអាទឹកនួមមិនសំខាន់អានេះហើយគាត់ដាក់អាម្សៅពេលសัตว์នោះណាវាអុយណាអាម្សៅពេលសัตว์លាយទឹកនួម ម្សៅភេស័តលីទឹកនោម បាទខ្ញុំហើយផ្ទាល់នៅនឹងរយៈកាលប្រហែលជា2 3ខែនេះខ្ញុំអត់ដែលដោយសារតែបញ្ហានឹងឯងដែលមែនដែលបញ្ហាថាខ្ញុំតែងតែមកទិញអុយគាត់ណារយៈកាល2 3ខែនេះខ្ញុំអត់ដែលទិញអុយទេដោយសារតែប៉ះអាអាចចំណេញនឹងឯង គាត់ mental អង់គ្លេសសេ mental គាត់ឈិកបាល់អត់ដឹងគាត់ចង់ញញ៉ៃបងច្រើនណាស់ខ្មែរគេ ចេញមករហូតកន្លែងនេះជាប់មួយផ្លែតចេញមករហូត ឥឡូវយើងកុំស្ដាប់តាខ្មែរអ្នកនិយាយពីអ៊ីនោះឥឡូវមកស្ដាប់ជនជាតិម្ដងជនជាតិគេក៏និយាយដែរដល់ថ្នាក់ហ្នឹង ថ្ងៃ អ៊ីហ្នឹង ខូចខូចមុខដូចគ្នាគាត់ល្អណាស់អត់ល្អណាស់កន្លែងនេះបែកបែកកញ្ចក់បែកទូតកបែកនេះជុលខ្នោតាក់ជុលខ្នោតាក់តាក់តាក់បើទៅតាក់ល្អអូខេអត់បញ្ហាទេតាក់អត់ល្អទេតាក់បន្ទតាក់បន្ទតាក់តាក់អេ បានហើយបងប្អូនឥឡូវដូចជាពិបាកស្ដាប់ដល់ហើយដល់ទស្សនិកជនចុងក្រោយ រឿងពិបាកស្ដាប់បន្តិចរឿងហ្នឹងគឺចង់និយាយចឹងដោយសារតែឆ្លោះគ្នារឿងចេះទឹកអាចហើយអ៊ីហ្នឹងគាត់បកករឿងច្រើនករណីមែនតើហ្មងហើយមិនដឹងថានិយាយថាម៉េចយកទៅណែនាំអប់រំច្រើនដងច្រើនលើកច្រើនសារនៅអញ្ចឹងអាងថាមានបានឈួតឥឡូវរឿងនេះចប់ហើយបងប្អូនកុំភ្លេចជួយ Subscribe នៅ Channel របស់នាងខ្ញុំអ្នកមួយផងណា។